ស្ត្រីមួយចំនួននៅពេលដែលគាត់ដឹងថាគាត់មានផ្ទៃពោះហើយគាត់តែងតែសង្កេតដោយក៏មើលកញ្ចក់របស់គាត់ដូចជាមានអារម្មណ៍ថាច្មោះរបស់គាត់ហ្នឹងរៀងរីកធំជាងធម្មតានៅពេលដែលគាត់មិនទាន់មានទម្ងន់តើការរីកច្មោះរៀងខុសប្លែកពីធម្មតាជាការគូគួរឲ្យព្រួយបារម្ភឬក៏ជារឿងធម្មតាអញ្ចឹងនៅក្នុងកំឡុងពេលដែលស្ត្រីគាត់មានកွာឬក៏ពោះហ្នឹងគឺធ្វើឲ្យមានចរន្តរិចតិចតួចនៅពេលដែលសរសៃឈាមនៅភ្នាសរបស់ច្រមុះហ្នឹងចាប់ផ្ដើមរិចឡើងដោយសារវាចាប់ដើមរិចនៅពេលដែលកូនក៏ចាប់ដើមលូតលាស់ដែរអញ្ចឹងវាធ្វើឲ្យបំរែបំរួលនៅជុំវិញភ្នាសរបស់ក្រុមច្រមុះហ្នឹងក៏ចាប់ដើមរិចធំដែរអញ្ចឹងម៉ាក់នៅពេលដែលចូលដល់ទៅដល់ត្រីមាសទី3ហ្នឹងធ្វើឲ្យអាផ្ទៃមុខហ្នឹងរៀងហើមតិចដោយសារចោលជាតិទឹកនៅក្នុងជុំវិញមុខហ្នឹងប៉ុន្តែការចោលជុំវិញទឹកនៅជុំវិញផ្ទៃមុខហើយការរិចភ្នាសរបស់ច្រមុះហ្នឹងរៀងរិចធំហ្នឹងมันមានអ្វីដែលគួរឲ្យបារម្ភទេហើយវាអាចនឹងបាត់ទៅវិញជាការធម្មតាហើយយូរទៅទៅស្ត្រីមួយចំនួនទៀតក៏អត់មានអាការៈបែបហ្នឹងក៏តែមានដែរជួបជាមួយខ្ញុំបាទវិចារបណ្ឌិតច័ន្ទសេណេតនៅវីដេអូបន្ទាប់បើសិនបើប្រិយមិត្តមានចម្ងល់ឬក៏មានសំណួរអាចទៅលាក់ comment ខាងក្រោមនេះបាន